មនុស្សគ្រប់រូបមិនថាតែសម័យបច្ចុប្បន្ននិងសម័យបុរាណទេសុទ្ធតែចង់មានរូបរាងស្រស់ស្អាតជាពិសេសនោះគឺមនុស្សស្រីតែម្ដងរហូតបានប្រឹងប្រែងស្វែងរកក្បួនថែរក្សាសម្ផស្សតាមរបៀបជំនឿនិងទម្លាប់រៀងខ្លួនខុសប្លែកពីគ្នាទៅតាមតំបន់និងប្រទេសនីមួយៗដែលគេបានរកឃើញថាភាពចង់ស្អាតនេះមានតាំងពីសម័យបុរាណមកម្ល៉េះដោយវិធីខ្លះមានប្រជាប្រិយភាពបន្តរហូតមកទល់នឹងពេលបច្ចុប្បន្ននិងវិធីខ្លះទៀតបានប្រែក្លាយជាវិធីប្លែកៗស្ទើរតែមិនគួរឲ្យជឿដែលមាននៅលើផែនដីនេះដូច្នេះសូមអញ្ជើញបងប្អូនទៅតាមដានទស្សនាមើលអំពីអាថ៌កំបាំងថែរក្សាសម្រស់របស់មនុស្សសម័យបុរាណដែលប្លែកៗបំផុតនៅលើលោកចំនួន10វិធីចង់ដឹងថាតើ10វិធីនោះប្លែកយ៉ាងណាសូមអញ្ជើញតាមដានទស្សនាជាបន្តដូចតទៅទី10អំបិលដេតស៊ី1000ឆ្នាំមុនគ្រិស្តសករាជបឹងដេតស៊ីគឺជាបឹងទឹកប្រៃមួយដែលស្ថិតនៅចន្លោះប្រទេសសូដានីនិងប្រទេសអ៊ីស្រាអែលដែលត្រូវបានគេដឹងថាសម្បូរទៅដោយជាតិអំបិលពោលគឺជាតិប្រៃនិងជាតិរ៉ែផ្សេងៗលើសពីសមុទ្រនិងអំបិលផ្សេងៗទៀតរហូតដល់ទៅ8ឬ9ដងឯណោះជនជាតិអេស៊ីបរ៉ានបានយកទឹកនៅក្នុងបឹងនេះធ្វើជាគ្រឿងថែរក្សាសម្រស់និងស្បែកឲ្យមានសភាពស្រស់ស្អាតថែមទាំងជួយកម្ចាត់ភាពតានតឹងទៀតផងនៅក្នុងនោះដែរសម្បីតែម្ចាស់ស្ត្រីអេស៊ីបរ៉ានដ៏ល្បីល្បាញគឺព្រះនាងឃ្លីអូផេត្រាទ្រង់ក៏សព្វចិត្តយាងដំណើរមកកាន់បឹងដេតស៊ីនេះដើម្បីស្រង់ទឹកដែរដោយព្រះនាងបានយកទឹកបឹងនេះពី1ទៅ2ពែងដាក់ទៅក្នុងអាងត្រាំទឹកសម្រាប់ស្រង់ទឹករបស់ព្រះនាងដោយព្រះនាងជឿថាវាអាចជួយឲ្យស្បែករបស់ព្រះនាងទន់រលោងស្អាតសាច់ចាំពន្យាពេលចាស់ថែមទាំងអាចព្យាបាលជំងឺសើស្បែកបានជាច្រើនមុខផងដែររហូតមកទល់នឹងពេលបច្ចុប្បន្នទឹកបឹងដេតស៊ីនេះនៅតែត្រូវគេពេញនិយមយកមកងូតឬក៏ត្រាំកំសាន្តលេងផងនិងដើម្បីថែរក្សាស្បែកព្រមទាំងបំបាត់ភាព stress ផងដែរទី9ស្ករសម្អាតរាងកាយរបស់ជនជាតិអារ៉ាប់កាលពី1900ឆ្នាំមុនគ្រិស្តសករាជជនជាតិអារ៉ាប់មានអាថ៌កំបាំងថែរក្សាសម្រស់ជាច្រើនប្រភេទជាយូរយារណាស់មកហើយគឺប្រមាណជា1600ឆ្នាំមុនគ្រិស្តសករាជមកម្លេះរហូតដល់វិធីមួយចំនួនក៏ត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយពាសពេញពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះវិធីថែរក្សាសម្រស់ទាំងអស់នោះមានដូចជាទឹកដោះគោលេខទឹកឃ្មុំសម្រាប់ថែរក្សាផ្ទៃមុខដុតក្រាប់ Almond ដើម្បីថែរក្សាលាបនៅលើចិញ្ចើមនិងវិធីដ៏ពេញនិយមមួយទៀតនោះគឺ Scrub ស្ករសដែលមានធាតុផ្សំធំធំចំនួន3មុខគឺស្ករសលាយជាមួយនឹងទឹកឃ្មុំនិងក្រូចឆ្មារប្រើក្រូចឆ្មារសម្បកពើលឿងក៏បាននិងសម្បកពើខៀវក៏បានកូនបញ្ចូលគ្នាឲ្យសពរួចយកមកដុសខាត់នៅលើស្បែកដើម្បីកម្ចាត់មេរោគនិងជាតិកខ្វក់ពីស្បែកថែមទាំងធ្វើឲ្យស្បែកមានសភាពទន់រលោងភ្លឺស្អាតផងដែរបន្ថែមនៅនេះទៀតសម្បីតែម្ចាស់ស្ត្រីអេស៊ីបក្លីអូផេត្រាក៏បានប្រើវិធីសាស្ត្រនេះដើម្បីថែរក្សាស្បែកផងដែរនិងកម្ចាត់រោមមួយផ្នែកនៅលើរាងកាយរបស់ព្រះនាងទី8ម្សៅគុយខ្យងត្រូវបានគេប្រើនៅឆ្នាំ320ការប្រើប្រាស់ម្សៅផ្សំពីគុយខ្យងគឺជាគ្រឿងថែរក្សាសម្រស់និងជាអន្តកម្បាំងរបស់ស្ត្រីជនជាតិចិនជាពិសេសគឺស្ត្រីមានវណ្ណៈអភិជននិងខ្សែស្រឡាយរាជវង្សប្រមាណជា1000ឆ្នាំមុនជាយូរយារមកហើយរហូតមកទល់នឹងពេលសព្វថ្ងៃគ្រឿងសម្អាងស្ត្រីភាគច្រើនក៏បានផ្សំអំពីគុយខ្យងប្រភេទនេះដែរនៅក្នុងនោះផងដែរសម្បីតែអត្តរាជស្រីដំបងបង្អស់តែមួយគត់របស់ចិនគឺអូឈូធានក៏បានប្រើប្រាស់ម្សៅកិនអំពីគុយខ្យងនេះដើម្បីលាបនៅលើផ្ទៃមុខផងដែរដោយសារតែម្សៅគុយខ្យងត្រូវបានគេដឹងថាសម្បូរទៅដោយសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតកម្មប្រូតេអ៊ីនវីតាមីនល្អៗនិងអាចស្ដារឡើងវិញនៅកម្រិតកូឡាជែនសម្រាប់ស្បែកមុខដើម្បីធ្វើឲ្យស្បែកមុខនៅតែស្រស់ស្អាត
តឹងណែននិងក្មេងជាងវ័យផងដែរសម្បីតែយកវាមកទទួលទានក៏ថែមទាំងអាចផ្ដល់នូវជាតិកាល់ស្យូមជំនួយស្បែកនិងឆ្អឹងឲ្យកាន់តែរឹងមាំទៀតផងបន្ថែមលើទីទៀតម្សៅគឺខ្យងថែមទាំងអាចយកមកព្យាបាលជំងឺរបេងនិងជំងឺភ្នែកផងដែរនៅក្នុងប្រទេសចិនទី7ការប្រើសត្វល្អិតម្យ៉ាងមកធ្វើជាក្រែមលាបមាត់កាលពី3500ឆ្នាំមុនគ្រិស្តសករាជកាលពីដំបូងឡើយស្ត្រីនៅតំបន់មេសូប៉ូតាមីបានប្រើប្រាស់នូវត្បូងពណ៌ក្រហមលាយជាមួយនឹងក្រមួនឃ្មុំដើម្បីធ្វើជាក្រែមលាបនៅលើបបោមាត់ក្រោយមកក៏បញ្ឈប់ការប្រើវិធីមួយនេះដោយសារតែចំណាយទៅលើត្បូងដែលមានតម្លៃច្រើនពេកតែវាក៏ជាផ្លូវនាំឲ្យជនជាតិអេស៊ីបបន្តមធ្យោបាយដើម្បីរិះរោគធ្វើក្រែមលាបបបោមាត់បន្តទៀតផងដែរជនជាតិអេស៊ីបបានចាប់ផ្ដើមផលិតក្រែមលាបបបោមាត់ដោយមានគ្រឿងផ្សំពីស្រែសមុទ្រសារធាតុអ៊ីយូឌីននិងប្រូមីនមីនីតដោយលាបបញ្ចូលគ្នាផលិតបានជាពណ៌ផ្សេងផ្សេងគ្នាជាច្រើនពណ៌ដូចជាពណ៌ខ្មៅពណ៌ស្វាយនិងពណ៌ផ្កាឈូកជាដើមនៅក្នុងនោះផងដែរការសម្លាប់សត្វល្អិតម្យ៉ាងដែលមានឈ្មោះថាពីតលដើម្បីយកពណ៌ក្រហមមកធ្វើជាគ្រឿងលាបបបោមាត់គឺជាគំនិតដំបូងបង្អស់របស់ម្ចាស់ស្ត្រីអេស៊ីបឃ្លីអូផេត្រាហើយវាក៏បានក្លាយទៅជាគ្រឿងផ្សំផលិតក្រែមលាបបបោមាត់បែបធម្មជាតិដ៏ល្បីល្បាញរហូតមកទល់នឹងពេលបច្ចុប្បន្នទី6ការជំរុះរោមដោយប្រើជាតិអាសេនិកកាលពី4000ឆ្នាំទៅ3000ឆ្នាំមុនគ្រិស្តសករាជស្ត្រីភាគច្រើនសុទ្ធតែចង់បានស្បែករលោងស្អាតគ្មានមន្ទិលឬក៏រោមនៅលើរាងកាយរបស់នាងច្រើនពេកនោះទេសម្បីតែស្ត្រីសម័យបុរាណក៏គិតបែបនេះដែរបានជាស្ត្រីជាច្រើនបានប្រើឧបករណ៍កោឬក៏ក្រមួនដែលធ្វើឲ្យមានការឈឺចាប់ជាដើមដើម្បីធ្វើការជំរុះរោមទាំងអស់នោះដោយឡែកស្ត្រីនៅសម័យរឺណេសាំងមានវិធីមួយដ៏ចម្លែកនិងគ្រោះថ្នាក់ផងដែរដើម្បីជំរុះរោមនោះគឺប្រើជាតិអាសេនិកមួយចំនួនដើម្បីលាយជាមួយនឹងក្រូចឆ្មារ8ភាគកូបបញ្ចូលគ្នាហើយលាបនៅលើស្បែកនៅក្នុងបន្ទប់ឬក៏នៅក្នុងទឹកក្តៅហើយក្រោយពីលាបហើយស្បែកក៏ឡើងក្តៅនិងក្រហាយហើយបន្ទាប់មកពួកគេក៏យកទឹកមកលាងចេញធ្វើដូចនេះរោមនឹងជ្រុះអំពីរាងកាយជាមិនខានក៏ប៉ុន្តែការធ្វើបែបនេះវាធ្វើឲ្យស្បែករលាកនិងមានបញ្ហាជាច្រើនក្រោយមកគេក៏ឈប់ប្រើប្រាស់វិធីនេះបន្តទៅទៀតទី5ការប្រើសត្វល្អិតថេបវ៉មគឺជាថ្នាំបញ្ចុះទម្ងន់នៅសតវត្សទី18អ្វីដែលស្ត្រីចង់បានបំផុតនោះគឺរូបរាងស្គមនិងស្លីមស្រស់ស្អាតដែលជាហេតុធ្វើឲ្យស្ត្រីមួយចំនួនបុកសំជាមួយនឹងស្ត្រីអង់គ្លេសនៅសម័យមុនអំឡុងឆ្នាំ1800ក៏សុទ្ធតែរៀបចំរោគវិធីសម្រកទម្ងន់យ៉ាងណាឲ្យបានល្អនៅក្នុងនោះដែរមានវិធីដ៏ចម្លែកមួយសម្រាប់ធ្វើការសម្រកទម្ងន់នោះគឺការបញ្ចូលសត្វល្អិតចូលទៅក្នុងពោះវៀនសត្វល្អិតនោះមានឈ្មោះថាថេបវ៉មចូលទៅក្នុងរាងកាយតាមរយៈការលាយជាមួយនឹងថ្នាំក្រាប់វិធីនេះពិតជាធ្វើឲ្យស្ត្រីអាចសម្រកទម្ងន់និងកម្ចាត់កាឡូរីពីរាងកាយបានយ៉ាងអស្ចារ្យតែវាបែរជាធ្វើឲ្យមានការប៉ះពាល់ទៅវិញស្ត្រីដែលប្រើថ្នាំផ្សំអំពីសត្វល្អិតម្យ៉ាងនេះនឹងមានផលប៉ះពាល់ទៅដល់ភ្នែកថ្លើមនិងខួរក្បាលថែមទាំងធ្វើឲ្យកើតអាការៈកង្វះវីតាមីនមានបញ្ហាហើមពោះរោគឆ្លងក្អួតចង្អោរនិងទល់លាមកជាដើមទោះបីជាសត្វល្អិតមួយនេះធ្វើឲ្យរាងកាយស្អាតក៏ប៉ុន្តែនៅពេលដែលសត្វនេះងាប់វាចេញពីរាងកាយភ្លាមវានឹងធ្វើឲ្យស្ត្រីនោះឡើងទម្ងន់លើសដើមផងដែរគួរឲ្យដឹងផងដែរថាវិធីនេះលែងត្រូវបានគេប្រើប្រាស់ជាយូរយារមកហើយដោយសារតែវាមានផលប៉ះពាល់អវិជ្ជមានខ្លាំងពេកទៅលើរាងកាយទី4ទឹកនោមជួយបំប៉នសរសៃសក់ត្រូវបានគេប្រើកាលពី40ទៅ30ឆ្នាំមុនគ្រិស្តសករាជ
គ្រាន់តែលើពាក្យថាទឹកនោមក៏មានអារម្មណ៍ថាខ្ពើមនិងឆ្អើមដែរតែសម្រាប់ប្រជាជនបុរាណគេជឿថាវាអាចជួយសរសៃសក់ទៅវិញអារ៉ាប់បុរាណជឿថាទឹកនោមអូតអាចជួយធ្វើឲ្យសរសៃសក់ទន់ភ្លឺរលោងស្អាតនិងដុះលូតលាស់បានល្អថែមទាំងអាចការពារនិងថែរក្សាស្បែកក្បាលបានទៀតផងរីឯប្រជាជននៅទីក្រុងវ៉េនីសជឿថាទឹកនោមតោដាក់នៅលើក្បាលឲ្យអង្គុយហាលថ្ងៃនឹងជួយឲ្យសរសៃសក់មានសភាពទន់ភ្លឺរលោងនិងអាចជួយការពារមិនឲ្យសក់ជ្រុះរីឯជនជាតិឥណ្ឌាបុរាណក៏បានប្រើប្រាស់លាមកនិងទឹកនោមគោសម្រាប់ព្យាបាលជំងឺមួយចំនួនផងដែររីឯជនជាតិរ៉ូម៉ាំងបុរាណវិញជឿថាទឹកនោមអាចខ្ពុលមាត់សម្អាតធ្មេញនិងធ្វើឲ្យធ្មេញសស្អាតទី3ការប្រើប្រាស់ទឹកនោមសត្វលីកាលពី30ឆ្នាំមុនគ្រិស្តសករាជម្ចាស់ស្ត្រីអេស៊ីបគឺព្រះនាងក្លេអូផេត្រាគឺជាម្ចាស់ស្ត្រីដ៏ពូកែនិងមានអំណាចហើយក៏ជាស្ត្រីដ៏ស្រស់ស្អាតបំផុតនៅក្នុងប្រទេសអេស៊ីបបុរាណផងដែរជាពិសេសនោះគឺសម្បូរទៅដោយក្បួនអានកំបាំងថែរក្សាសម្ផស្សជាច្រើននៅក្នុងនោះមានការប្រើប្រាស់ទឹកដោះរបស់លីគឺជាវិធីដ៏ពូកែនិងពេញនិយមរហូតមកទល់នឹងពេលបច្ចុប្បន្នផងដែរសត្វលីប្រមាណជា700ក្បាលត្រូវបានគេចិញ្ចឹមយកទឹកដោះសម្រាប់ឲ្យព្រះនាងប្រើប្រាស់ត្រាំងូតជារៀងរាល់ថ្ងៃដោយទឹកដោះរបស់សត្វលីត្រូវបានគេរកឃើញថាមានសារធាតុអាស៊ីតអាល់ហ្វាអ៊ីដ្រូស៊ីលដែលអាចជំនួយទៅដល់ស្បែកឲ្យទន់សមរលោងកាត់បន្ថយស្នាមជ្រាបជ្រួញធ្វើឲ្យសាច់ចាំមិនងាយចាស់បន្ថែមលើនោះមនុស្សសម័យបុរាណជឿជាក់ថាទឹកដោះលីអាចជួយព្យាបាលជំងឺស្បែកនិងកម្ចាត់ស្បែកដែលងាប់ងាប់ចោលទៀតផងទី2លាមកបាសី Nightingale ត្រូវបានគេប្រើប្រាស់កាលពីសតវត្សរ៍ទី17នៅដើមសតវត្សរ៍ទី17ប្រទេសជប៉ុនមានប្រពៃណីនៃការសម្ដែងរបាំម្យ៉ាងមានឈ្មោះថា Kabuki ដែលតម្រូវឲ្យអ្នកសម្ដែងតុបតែងផ្ទៃមុខឲ្យមានពណ៌សស្គុះក៏ប៉ុន្តែយូរទៅការតុបតែងបែបនេះបានធ្វើឲ្យផ្ទៃមុខរបស់ពួកគេមានបញ្ហានិងថែមទាំងការជំងឺស្បែកមួយចំនួនផងដែរដូច្នេះហើយពួកគេបានប្រើប្រាស់វិធីសាស្ត្រម្យ៉ាងដ៏ចម្លែកនិងគួរឲ្យខ្ពើមរអើមនោះគឺប្រើ Gunno ដែលជាលាមករបស់បក្សីជប៉ុនម្យ៉ាងមានឈ្មោះថា Japanese Buzzword Blur ឬក៏ហៅថា Japanese Nightingale ដើម្បីធ្វើជាក្រែមលុបលាងគ្រឿងសម្អាងហើយវិធីនេះក៏អាចព្យាបាលបញ្ហាស្បែកនិងធ្វើឲ្យផ្ទៃមុខរបស់ពួកគេស្អាតជាងមុនរហូតមកទល់នឹងពេលបច្ចុប្បន្នការប្រើប្រាស់លាមករបស់សត្វនេះក៏ទទួលការពេញនិយមមែនទែនពីតារាល្បីៗដូចជាលោក Tom Cruise និង Victoria Beckham ជាដើមដោយពួកគេបាននិយាយថាក្រែមធ្វើអំពីលាមកសត្វមួយនេះបានធ្វើឲ្យស្បែកមុខភ្លឺរលោងអាចព្យាបាលបញ្ហាស្បែកមុខនិងអាចពន្យារភាពចាស់ជាងវ័យទៀតផងទី1អ្វីដែលកាន់តែចម្លែកនោះគឺការប្រើប្រាស់លាមកសត្វក្រពើកាលពី20ឆ្នាំមុនគ្រិស្តសករាជប្រទេសក្រិកនិងប្រទេសរ៉ូម៉ាំងបុរាណមានក្បួនថែរក្សាស្បែកម្យ៉ាងធ្វើអំពីភក់សម្រាប់ត្រាំដែលមានឈ្មោះថា Fountain of Youth ដែលគ្មានគ្រឿងផ្សំអ្វីក្រៅអំពីលាមករបស់សត្វក្រពើនោះទេសម្បីតែជនជាតិអេស៊ីបក៏ប្រើប្រាស់លាមកសត្វក្រពើធ្វើជាម៉ាស់បិទនៅលើស្បែកមុខផងដែរដោយពួកគេជឿជាក់ថាវាអាចធ្វើឲ្យផ្ទៃមុខក្មេងជាងវ័យនិងអាចបញ្ជាភាពចាស់ជ្រាបជ្រួញនៅក្នុងនោះដែរម្ចាស់ស្ត្រីបុរាណដ៏ល្បីល្បាញរបស់អេស៊ីបគឺព្រះនាងក្លេអូផេត្រាក្រៅពីការប្រើប្រាស់ទឹកដោះលាដើម្បីលាបនៅលើផ្ទៃមុខនិងត្រាំរាងកាយនោះព្រះនាងក៏បានលាយទឹកដោះគោជាមួយនឹងលាមករបស់សត្វក្រពើដើម្បីត្រាំរាងកាយផងដែរដើម្បីជាការប្រឆាំងជាមួយនឹងភាពចាស់ជ្រាបជ្រួញជាងវ័យដែលបន្ថែមសត្វតបការកូឡាបដើម្បីធ្វើឲ្យមានក្លិនក្រអូបទៀតផងលើពីនេះទៅទៀតអេស៊ីបបុរាណបានប្រើប្រាស់លាមករបស់សត្វក្រពើធ្វើជាថ្នាំសម្រាប់ពន្យាកណ្ដាប់ផងដែរ